ពុកអង្គុយគិតអាណិតពុកនេះផុសវីដេអូបញ្ជាការភូមិគាត់ហ្នឹងមកវីដេអូ1លាន view មកវីដេអូ2លានចុច1និយាយពីថាល្បីពេកថាឥឡូវហ្នឹងគេយកទៅត្រូលយកទៅអីទៀតហើយមើលយូរទៅលែងចង់ហ៊ានមើលមានអារម្មណ៍ថានោះអាណិតអូមិនទេចង់លុបវិញតិចតិចឲ្យយើងភ័យចុះយើងថាយើងផុសមកតុមកតុប៊ូលូឲ្យយើងបងប្អូនយើងគ្រួសារយើងធម្មតាហ្នឹងប៊ូលូគេខ្លាចគេវាយប៊ូលូធម្មតាហ្នឹងផុសលេងហ្នឹងមិននឹកស្មានថាវាល្បីចូលដល់រាប់លានអញ្ចឹងដល់ពេលអញ្ចឹងមានចកែរៀងផិតភ័យជាខ្លាំងចង់លុបតាផុសថ្មីថ្មីភ្លាមភ្លាមចាប់ខូចវាផ្ទុះវាយរកខ្លាំងពេកភ័យដល់ក្នុង TikTok ហ្នឹងក៏ផ្ទុះអាក្នុង Facebook ហ្នឹងផ្ទុះចូលដល់លានលានដល់ពេលអញ្ចឹងយើងនឹងមិនមកអីនិយាយនឹងខុសត្រូវចាប់ដើមគិតណាយើងមិននឹកស្មានថាវាដល់អ្នកហ្នឹងល្បីអ្នកហ្នឹងល្បីល្បាញអញ្ចឹង សម្រាប់ផ្កាព្រៃអ្នកអើយអូយដាក់អូយអានេះផ្លែអីនៅកូរ៉េនេះគេហូបអត់អស់គ្នាអឺពូពូពូផ្លែនេះគេហូបអត់នេះផ្លែនេះអឺក្នុងផ្លែអីទាំងអស់គ្នាហើយអ្នកណាស្គាល់ជួយជួយប្រាប់ផងអឺអឺអូយតំណងខ្លាំងណាស់អឺតំណងខ្លាំងណាស់នេះមូលមូលឯខ្មៅខ្មៅចេះអឺអូយអត់ហ៊ានភ្លក់ខ្លាចពុលអូយតំណងញាក់សាច់នេះរកអស់ផ្ទះក្របបែកទៅដឹង អូយស្តៀងផ្លែ blueberry ប៉ុន្តែដឹងហូបកាត់អឺពុលទៅដឹងណាអេកាត់ឯអញពុលអត់មានណាទួលខុសថាអូក្រហមក្រហមចេះអូ វាមិនដែលមែនណាឡើងយន្តហោះទៅកូរ៉េវិញឆ្អែតនេះឆាប់អារម្មណ៍មិននៅនឹងខ្លួននឹកឃើញតែបញ្ចក់វិញនៅពលានយន្តហោះកូរ៉េលេបវាថាឡើងយន្តហោះអត់ទាន់ណាឡើងទៅខ្មែរវិញកាលហ្នឹងហ៎វាថានឹងមិនដឹងមកតែអ្នកឯងសំខាន់ជ្រូបាត់ស៊ីមទៀតស៊ីមកូរ៉េអ្នកអើយប៉ិនគេថាក្នុងពលានហ្នឹងមាន connect Wi-Fi free ដឹងមិនដឹងមកសំខាន់រកផ្លូវជិះឡានក្រុងទៅឆន់អានវិញខ្លួនឯងទៀតសាក់សម័យមើលអារម្មណ៍មកខ្លាចដូចបញ្ចក់ភ័យហ្មងអត់នៅក្នុងខ្លួនទេអារម្មណ៍គិតខ្លួនចាសួស្តីដល់គ្នាសម្រាប់បងបងបុរសណាដែលគាត់មានបញ្ហាអត់សូវចេះនិយាយអត់សូវចេះញ៉ែស្រីមឹសមឹសឃើញស្រីខ្លាចឃើញស្រីរត់ទាំងអស់គ្នាទាំងអស់គ្នាអាចចោះឈ្មោះវគ្គសិក្សាមួយខ្ញុំបានគឺថាខ្ញុំមករៀនតាមអនឡាញទាំងអស់គ្នាមើលតការស្លៀកពាក់មើលតែចំណេះដឹងក៏ដូចជា credit របស់ខ្ញុំតាម account page ក៏ដូចជា TikTok របស់ខ្ញុំទាំងអស់គ្នាដឹងហើយថាថ្វីមាត់របស់ខ្ញុំនឹងវាប៉ុណ្ណាទាំងអស់គ្នាចោះឈ្មោះឲ្យវឹងវឹងទាំងអស់គ្នាមានជាកញ្ចប់ទាំងអស់គ្នាកញ្ចប់បង្រៀនឲ្យចេះញ៉ែកញ្ចប់បង្រៀនឲ្យចេះអង្គុយនិយាយម្នាក់ឯងអង្គុយនិយាយមើលកាមេរ៉ាដូចខ្ញុំក៏មានញ៉ែគេ និយាយមែនខ្ញុំដូចឆ្ងល់ក្រាស់ខ្ញុំវាមញោប្រហែល100ដឺក្រេណោះបានភ្នែកវាល្ងិតវាមើលឃើញយើងសោះឆ្ងល់សែតឆ្ងល់ដេកតែឆ្ងល់អង្គុយគិតឆ្ងល់ណែប្រហែល100ដឺក្រេមិនមកឲ្យខ្ញុំកាត់វ៉ែនតាឲ្យហ៎បានបានបានមើលឃើញខ្ញុំអាលប់ចិត្តហ្មងទេព្រាយមិត្តខ្ញុំប្លែកមកពីណាទៀតហ្នឹងអស់គ្នាស្លុតចិត្តភ្លាយដល់ប៉ែតនិយាយពីថាលោកមុនទៅសើថាចិញ្ចើមឆ្អាតដល់ឥឡូវនេះចង់បានថ្មិញមុខពីរនេះយកទៅឆ្លាក់ធ្វើខ្សែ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 កព្រះនេះអីចង់បានយកទៅឆ្លាក់មិនបើខ្ញុំឲ្យពេទ្យឆ្លាក់ឲ្យខ្ញុំដែរហ្នឹងនេះលប់ចិត្តហ្មងនេះបានមិញពីរហ្នឹងដែររាល់ថ្ងៃបានហ៊ានជឿជាក់ថតមុខកាមេរ៉ាញញញដូចឆ្កែរោលអញ្ចឹងកុំអីនោះគ្មានហ៊ានថតទេងើបពីដេកបើកភ្នែកទៅធ្វើសំណងចង់មិនចង់ធ្វើសំណងដើម្បីអង្គការគេឲ្យគេធ្វើវីដេអូស្ងាត់ស្ងាត់ផ្ទុះស្ងាត់ស្ងាត់ម្ចាស់ sponsor ដេញដល់យើងវិញធ្វើវីដេអូស្ងាត់ស្ងាត់ដល់ទៅឆ្កែដេញស្ងាត់ស្ងាត់ដល់ទៅជួបពស់រាល់ថ្ងៃអត់ហ៊ានដើរហាត់ប្រាណតាមគេអីទៅគៀនគៀនព្រៃខ្លាចពស់អីសំខាន់អាយុសពឃើញពស់ទៀតរត់ដាច់ជើងចោលនិយាយពីថាណែក្រេតកៅរត់ទៅ5នាទីតមកដល់សំបីតែក្នុងយល់សពហ្នឹងដេញហ្នឹងក៏វាយហែងកាត់កចោលដែរមែនចេះថាព្រាយមិត្តខ្ញុំហូបការ៉ុតច្រើនភ្នែកល្អយល់ទេ8 10នេះអា filter នេះលយចំយ៉ាមានរោមភ្នែកមានអីទៀតញាក់សាហាវព្រៃផ្សៃដូច8 10មែនអីតាមពេញកំមុំសិលមិញតា8 10មែនអត់ខុសនិយាយមកឈួតហេតុតែលោកអើយឆាកជីវិតតែមានហ្វេននេះដើរលៃព្រុយព្រៃពោតលេខលុយទឹកទៅឆ្លងទៅជួបហ្វេនសំខាន់ដុតមន់វាយដាក់កបោប្រែនដើរទៅជួបហ្វេនទៀតជីវិតណាជា idol គេត្រូវឆ្លងកាត់ការលំបាកបន្តិចកាត់ព្រៃកាត់ផុសកាត់ទឹកកាត់ភ្នំព្រៃប្រកាអ្នកតាវល់ទៅជួបហ្វេនបន្តិចបានបានព្រោះឆាកជីវិតតែមានហ្វេនលើកទី1អូយហត់